សូមស្វាគមន៍មកកាន់ Flash New អន្តរជាតិរុស្ស៊ីទំនោរជាដេកភ័យខ្លួនហើយនៅពេលនេះសេតាវិមានបានប្រកាសថាអ៊ុយក្រែននឹងទទួលបានកំពូលយន្តហោះចម្បាំង F-16 គណៈលោកប្រធានាធិបតីអាមេរិកកាំងជូបៃដិនបានប្រលាក់លោកប្រធានាធិបតីវ្លាឌីមៀពូទីនថាគឺជាជនកំសាកចង់បានអំណាចនិងចង់បានដីគេឥតគេខ្មាស់អំឡុងពេលបាត់បញ្ចប់ជំនួបកំពូល NATO នៅក្នុងប្រទេសលេតុយអានីកាលពីថ្ងៃពុធម្សិលមិញនេះនៅក្នុងអត្តបទចេញផ្សាយដោយភ្នាក់ងារសារព័ត៌មានអាចារសារ៉ាលោកសឺជីឡារ៉ូរដ្ឋមន្ត្រីក្រសួងការបរទេសរុស្ស៊ីបានលើកឡើងដោយទំនោរជាចង់សម្ដែងក្តីបារម្ភបែបនេះថាយន្តហោះចម្បាំង F-16 ផលិតដោយអាមេរិកកាំងគឺអាចប្រើបានដើម្បីទម្លាក់គ្រាប់នុយក្លេអ៊ែរបានហេតុដូច្នេះគួរតែយល់ហើយថាវាបង្កហានិភ័យយ៉ាងដូចបណ្ដេចនោះលោកឡារ៉ូវបានលើកឡើងយ៉ាងដូច្នេះគណៈលោកជែកសូលីវ៉ាន់ទីប្រឹក្សាសន្តិសុខជាតិអាមេរិកកាំងបានលើកឡើងកាលពីថ្ងៃពុធថាមុននឹងក្រោយអ៊ុយក្រែនគង់តែទទួលបានយន្តហោះចម្បាំង F-16 នេះទេថ្មីត្បិតរុស្ស៊ីសម្ដែងក្តីបារម្ភទុកជាមុនបែបនេះក្តីប៉ុន្តែធាតពិតជាក់ស្ដែងគឺអ៊ុយក្រែនគ្មានអាវុធនុយក្លេអ៊ែរនោះឡើយនាពេលបច្ចុប្បន្ននេះបើទោះបីជាយ៉ាងណាក៏ដោយក្រុមអ្នកវិភាគខ្លះបានលើកឡើងថាគ្រាប់នុយក្លេអ៊ែររបស់អាមេរិកបានដាក់ពង្រាយនៅតំបន់អឺរ៉ុបរួចហើយហេតុដូច្នេះបើចង់បញ្ជូនមកឲ្យអ៊ុយក្រែននៅពេលណាដែលចាំបាច់គឺមិនពិបាកនោះឡើយដោយឡែកបើងាកមកមើលលទ្ធផលក្រោយជំនួបកំពូល NATO ត្រូវបានបញ្ចប់វិញនោះលោកជូបៃដិនបានប្រលះលោកពូទីនកប់កប់មាត់តែម្ដងដោយលោកបានហៅមេដឹកនាំរុស្ស៊ីរូបនេះថាគឺជាជនកំសាកចង់បានអំណាចនិងចង់បានដីគេដោយសុកចិត្តធ្វើសង្គ្រាមយ៉ាងប្រេងផ្សៃមកលើអ៊ុយក្រែនហើយចង់ធ្វើឲ្យ NATO បែកបាក់និងចង់ឲ្យមេដឹកនាំតំបន់អឺរ៉ុបឈ្លោះគ្នាប៉ុន្តែការគិតបែបនេះគឺខុសហើយលោកជូបៃដិនបានបន្តថាការធ្វើយ៉ាងដូច្នេះគឺមានតែធ្វើឲ្យ NATO ខ្លាំងជាងមុនរួបរមគ្នាកាន់តែខ្លាំងមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្ររបស់ NATO ទៅវិញទេគណៈការិយគុណលោកពូទីនខ្លាំងយ៉ាងដូច្នេះលោកប្រធានាធិបតីអាមេរិកកាំងរូបនេះក៏បានឆ្លៀតអង្អែលខ្នងនិងលួងលោមលោកប្រធានាធិបតី Zelensky ផងដែរដែលលោកសន្យាថាអាមេរិកនិង NATO នឹងបន្តជួយអ៊ុយក្រែនដល់ទីបញ្ចប់ក្រោយឃើញលោក Zelensky ឆេះដុំរឿងសម្ព័ន្ធមិត្ត NATO មិនព្រមកំណត់ពេលវេលាឲ្យជាក់លាក់សម្រាប់អ៊ុយក្រែនចូលជាសមាជិកភាពរបស់ NATO នោះកូរ៉េខាងជើងបានលើកឡើងនៅក្នុងថ្ងៃប្រហ័សនេះថាខ្លួនបានសាកល្បងមីស៊ីលឆ្លងទ្វីប ICBM អន្តរជាតិរឹងចំនួនថ្មីដែលបាញ់មួយគ្រាប់អាចធ្វើឲ្យរង្គើផែនដីទាំងមូលប្រកបដោយជោគជ័យហើយក្រោយប្រមានបាញ់ទម្លាក់យន្តហោះចារកម្មថ្មីរបស់អាមេរិកកាំងយោងតាមភ្នាក់ងារសារព័ត៌មានរដ្ឋកូរ៉េខាងជើង KCNA បានរាយការណ៍ថាមីស៊ីល ICBM ចំនួនថ្មីនេះគឺមានប្រភេទវ៉ាងសុង18ដែលហោះបានចម្ងាយប្រហែលជាជាង1000គីឡូម៉ែត្រនៅក្នុងរយៈកម្ពស់6648គីឡូម៉ែត្រមុនពេលធ្លាក់ចូលនៅក្នុងសមុទ្រខាងកើតដែលម្យ៉ាងទៀតហៅថាសមុទ្រជប៉ុនភ្នាក់ងារសារព័ត៌មានមួយនេះបានលើកឡើងបន្តថាក្នុងការសាកល្បងលើកនេះក៏ដូចជាលើកមុនដែរគឺលោកគីមយុងអ៊ុនបានចោះបញ្ជាដោយផ្ទាល់តែម្ដងហើយថាទំហំផ្ទុះនៃមីស៊ីលចំនួនថ្មីនេះអាចនឹងធ្វើឲ្យរង្គើផែនដីទាំងមូលតែម្ដងរីឯអ្នកជំនាញបានលើកឡើងថាមីស៊ីលនេះហោះបាន1001គីឡូម៉ែត្រដោយប្រើរយៈពេល70នាទីពលគឺស្រដៀងទៅនឹងមីស៊ីល ICBM មុនរបស់កូរ៉េខាងជើងផងដែរជាការឆ្លើយតបទីក្រុងសេអ៊ូលនិងទីក្រុងវ៉ាស៊ីនតោនបានព្រមានជាថ្មីថាទីក្រុងព្យុងយ៉ាងអាចប្រឈមទៅនឹងការឆ្លើយតបនុយក្លេអ៊ែរហើយថាមិនត្រូវរដ្ឋាភិបាលកូរ៉េខាងជើងបច្ចុប្បន្នអាចរលាយផងដែរប្រសិនបើប្រទេសនេះហ៊ានប្រើអាវុធនុយក្លេអ៊ែរមែននោះក្រសួងការពារជាតិរុស្ស៊ីបានលើកឡើងកាលពីថ្ងៃពុធថាក្រុមហ៊ុនទាហានស៊ីឈ្នួលវ៉ាក់នឺបានប្រគល់អាវុធមកឲ្យកងកម្លាំងប្រដាប់អាវុធរុស្ស៊ីជិតអស់ហើយបើគិតរហូតមកដល់ឡើងពេលនេះ
ពលគឺជាង2សប្តាហ៍បន្ទាប់ពីក្រុមនេះធ្វើសកម្មភាពបាក់បោលមិនបានសម្រេចក្រសួងការពារជាតិរុស្ស៊ីបានលើកឡើងបន្តនៅក្នុងសេចក្តីថ្លែងការណ៍ដែលអមដោយវីដេអូបង្ហាញអំពីរថក្រោះគ្រាប់រកែតនិងកាំភ្លើងធំនិងអាវុធធុនធ្ងន់ធ្ងន់ផ្សេងផ្សេងទៀតថាក្រុមហ៊ុន Wagner បានប្រគល់បរិការយោធាជាង 2,000 គ្រឿងនិងគ្រាប់ប្រហែលជា 2,500 តោនរួចមកហើយប្រសិនបើព័ត៌មាននេះគឺជាការពិតមែនអញ្ចឹងមានន័យថាទីហ៊ានរបស់ក្រុមហ៊ុន Wagner ប្រហែលជាត្រូវដកចេញពីសមរភូមិនៅក្នុងប្រទេសអ៊ុយក្រែនហើយព័ត៌មាននេះទៀតសោតលេចមានឡើងក្រោយពេលដែលមានការចរចាគ្នារវាងប្រធានាធិបតីវ្លាឌីមៀពូទីននិងមេវ៉េកណឺលោកព្រីហ្គូស៊ីនដែលព្រមបញ្ចប់ចលនាបះបោលក្រោយរិះគន់ថ្នាក់ដឹកនាំកំពូលយោធារបស់រុស្ស៊ីកប់កប់បាត់នៅក្នុងនោះដូចជាលោកសឺជីសឺគូរដ្ឋមន្ត្រីក្រសួងការពារជាតិរុស្ស៊ីជាដើមនោះកងទ័ពអ៊ុយក្រែនបានអះអាងថាខ្លួនបានទទួលជោគជ័យបន្ថែមទៀតហើយនៅក្នុងតំបន់បាមុតនិងតំបន់ភាគខាងត្បូងលោកស្រី Hanna Miller អនុរដ្ឋមន្ត្រីក្រសួងការពារជាតិអ៊ុយក្រែនបានលើកឡើងថាកងទ័ពរបស់ខ្លួនបានវាយបណ្ដេញកងទ័ពរុស្ស៊ីឲ្យដកថយទៅវិញដោយជោគជ័យនៅទីតាំងឈរជើងមួយដែលមានឈ្មោះថា Liman Adivika និង Kompinyak និងតំបន់ Marinka ជាដើមតំបន់ទាំងនេះគឺជាខ្សែត្រៀមជួរមុខដែលទ័ពរុស្ស៊ីព្យាយាមម្ដងហើយម្ដងទៀតដើម្បីទម្លុះរនាំងការពាររបស់ទ័ពអ៊ុយក្រែនដោយឡែកនៅភាគខាងត្បូងលោកស្រី Maria បានលើកឡើងថាទ័ពរបស់អ៊ុយក្រែននៅតែបន្តរុលទៅមុខផងដែរនៅក្នុងទីតាំង Mariupol និងទីក្រុង Bergen ហើយថាទ័ពរុស្ស៊ីនៅទីនោះកំពុងតែចុះខ្សោយដោយសារតែអ៊ុយក្រែនកំទេចឃ្លាំងអាវុធរបស់រុស្ស៊ីបានច្រើនសម្បើមណាស់កាលពីឆ្នាំមុនមានមនុស្សជាង 60,000 នាក់បានបាត់បង់ជីវិតនៅតំបន់អឺរ៉ុបដោយសារតែសីតុណ្ហភាពឡើងខ្ពស់ហើយឥឡូវរលកកម្ដៅបានវិលមកយាយីផ្នែកខ្លះនៅតំបន់ប៉ែកខាងត្បូងនៃប្លុកនេះម្ដងទៀតហើយហើយសូម្បីតែភាគពាយព្យនៃតំបន់អាហ្វ្រិកក៏បានជួបប្រទះនឹងសីតុណ្ហភាពឡើងខ្ពស់មិនធ្លាប់មានផងដែរនៅប៉ុន្មានថ្ងៃខាងមុខនេះយោងតាមប្រព័ន្ធផ្សព្វផ្សាយសម្លេង BBC បានចុះផ្សាយថាសីតុណ្ហភាពអាចកើនឡើងលើស40អង្សាទៅទៀតនៅក្នុងផ្នែកខ្លះនៃប្រទេសអេស្ប៉ាញបារាំងក្រិចក្រូអាតនិងគីហើយនៅអ៊ីតាលីកម្ដៅអាចឡើងរហូតដល់ 48.8 អង្សាសេនៅក្នុងទីក្រុងចំនួន10នៅក្នុងនោះមានដូចជាទីក្រុង Florence និងទីក្រុង Rome ជាដើមកាលពីថ្ងៃអង្គារមានមនុស្សម្នាក់អាយុខ្ទង់40ឆ្នាំបាត់បង់ជីវិតទៅហើយក្រោយការដួលរលំនៅភាគខាងជើងប្រទេសអ៊ីតាលីកាលពីខែសីហាឆ្នាំ2021នៅលើកោះស៊ីលីលីរបស់អ៊ីតាលីអាកាសធាតុក៏ធ្លាប់ឡើងរហូតដល់ 48.8 អង្សាសេម្ដងផងដែរហើយវាត្រូវបានចាត់ទុកថាគឺជាអាកាសធាតុក្តៅបំផុតមិនធ្លាប់មាននៅក្នុងតំបន់អឺរ៉ុបសូម្បីជាថាកាលពីឆ្នាំមុនមានមនុស្សជាង 60,000 នាក់បានស្លាប់ដោយសារតែរលកកម្ដៅនៅអឺរ៉ុបហើយគេកំពុងតែប្រយុទ្ធបារម្ភខ្លាចរលកកម្ដៅនៅឆ្នាំនេះអាចបង្កឲ្យមានមនុស្សស្លាប់ច្រើនជាងឆ្នាំមុនទៅទៀតសូមអរគុណសម្រាប់ការតាមដាន Flash News អន្តរជាតិ